មេតិចជាអញ្ចឹងចង់ស្ងោរជ្រក់ជើងជ្រូកដើម្បីញ៉ាំទៅកាត់បន្ថយផ្ដាសាយវិធីធ្វើដំបូងឡើយខ្ញុំស្រុះជើងជ្រូកសិនដើម្បីកាត់បន្ថយការឆ្អាបខ្ញុំស្រុះប្រហែលជា10នាទីបន្ទាប់មកខ្ញុំស្រង់ហើយលាងជាមួយនឹងទឹកត្រជាក់បន្ទាប់ពីលាងស្អាតហើយដល់ពេលដែលត្រូវចម្អិនពេលទឹកពុះខ្ញុំដាក់គល់ស្លឹកគ្រៃរំដេងតែខ្ញុំអត់មានស្លឹកក្រូចទេបើសិនជាបងប្អូនដាក់ស្លឹកក្រូចកាន់តែល្អបន្ទាប់មកខ្ញុំដាក់ជើងជ្រូកចូលសម្រាប់គ្រឿងផ្សំមានដូចជាម្សៅស៊ុបស្ករក្រហមហើយនិងទឹកត្រីបងប្អូនអាចប្រើស្ករសក៏បានដែរប៉ុន្តែសម្រាប់ស្ករអាចដាក់បន្តិចបន្តួចបានហើយសម្រាប់ស្ងោរស៊ុបបើសិនជាដាក់ផ្អែមពេកអត់សូវឆ្ងាញ់ទេបងប្អូនឃើញថាទឹកសម្លខ្ញុំគឺច្រើនដោយសារខ្ញុំចង់រំងាស់វាឲ្យបានផុយសម្រាប់ជើងជ្រូកតតែផុយទើបឆ្ងាញ់នេះគឺរួចរាល់ហើយបងប្អូនគឺផុយហើយបន្ទាប់មកខ្ញុំក៏បានដាក់ក្រូចឆ្មានិងបន្ថែមនៃជីនិងម្ទេសជាការស្រេចបងប្អូនសម្លនេះគឺឆ្ងាញ់មែនទែនហត់ក្តៅក្តៅនេះពេលខែត្រជាក់ចឹងណា។